กรมหุ้น Apple กำลังบังคับมุ่งงี้ AI ระบบคลุ้นดับใบประชันโจทย์ขนมตีบซาក្រុមហ៊ុន Apple កំពុងបង្កើតមុខងារបញ្ញាសិប្បនិម្មិតឬក៏ AI របស់ខ្លួននៅចុងឆ្នាំនេះដែលអាចនឹងមានវត្តមាននៅក្នុងកម្មវិធី iOS, iPadOS និង macOS របស់ខ្លួនតែម្ដងនាយកប្រតិបត្តិក្រុមហ៊ុន Apple លោក Tim Cook បាននិយាយថាក្រុមហ៊ុនកំពុងធ្វើការលើមុខងារកម្មវិធី AI ចំនួនថ្មីសម្រាប់អតិថិជននៅចុងឆ្នាំនេះខណៈលោក Mark Gurman ក៏ធ្លាប់បានបញ្ជាក់កាលពីពេលថ្មីៗនេះដែរថា Download Knot App ឥឡូវនេះលោកអ្នកនឹងទទួលបានទាំងព័ត៌មាននិងឱកាសលេងកម្សាន្តយ៉ាងសម្បូរបែប iOS 18អាចជាការអាប់ដេតដ៏ធំបំផុតក្នុងប្រវត្តិសាស្ត្ររបស់ប្រព័ន្ធប្រតិបត្តិការលោកខូកបាននិយាយនៅក្នុងសន្ទរកថាដែលលោកបានរៀបចំថាបើយើងសម្លឹងទៅមុខយើងនឹងត្រូវបន្តវិនិយោគលើបច្ចេកវិទ្យាទាំងនេះនិងបច្ចេកវិទ្យាផ្សេងទៀតដែលអាចនឹងកំណត់អនាគតយើងនោះរាប់បញ្ចូលទាំង AI ដែលយើងនឹងបន្តចំណាយពេលវេលាការខិតខំប្រឹងប្រែងហើយយើងរីករាយក្នុងការចែករំលែកព័ត៌មានលម្អិតនៃការងារដែលកំពុងដំណើរការរបស់យើងនៅចុងឆ្នាំនេះគួរបញ្ជាក់ថាលក្ខណៈពិសេសរបស់ AI ដែលធ្វើឲ្យ smartphone របស់ Google និង Samsung លក់ដាច់ខ្លាំងនៅក្នុងប៉ុន្មានខែថ្មីៗនេះគឺការរៀបចំរូបថតកម្រិតខ្ពស់ការកែលម្អឬការច្នៃពាក្យដូច្នេះការផ្លាស់ប្ដូរនៃពេលខាងមុខរបស់ក្រុមហ៊ុន Apple គឺជាសញ្ញាមួយដែលបង្ហាញថាក្រុមហ៊ុនបានរៀបចំផែនការដ៏មានមហិច្ឆតាក្នុងការចូល AI ទៅក្នុងកម្មវិធីរបស់ខ្លួនដូចជា iOS, iPadOS និង macOS នៅចុងឆ្នាំនេះ។